បាទបានជាព្រះអង្គលោកទ្រង់សំដែងអំពីលោកដែលកើតដំបូងហ្នឹងបាទធម្មតាលោកនេះត្រូវតែវិនាសមែនទេទីណាវិនាសដោយអីដោយភ្លើងឬក៏វិនាសដោយទឹកឬក៏វិនាសដោយខ្យល់នៅពេលដែលលោកនឹងឯងកំពុងតែវិនាសសត្វទាំងឡាយដែលនៅក្នុងលោកទៅឯណាទៅណាទេណាវិនាសអស់មែនទេណាបាទមិនមែនវិនាសអស់ទេគឺសត្វទាំងឡាយនឹងឯងរួមមេញបដិសន្ធិនៅក្នុងអថាសរៈព្រហ្មណោណាទេណាបាទនៅពេលដែលលោកនេះកំពុងតែវិនាសស្ដាប់បាននេះទេណាសត្វទាំងឡាយបាទបានទៅកើតនៅក្នុងអថាសរៈព្រហ្មនៅឲ្យកក់កុញនៅក្នុងព្រហ្មនៅព្រំទុតិយឈាននោះសត្វតែជាព្រំទាំងអស់បាទក៏ប៉ុន្តែដល់តែលោកនេះឯងវិនាសទៅរួចហើយលោកនឹងក៏ចាប់ផ្ដើមចង់រើមកវិញដាក់យល់ទីទេណានៅពេលដែលកំពុងតែវិនាសហ្នឹងលលីងថែងទេណាលលីងថែងទាំងអស់ចាក់កវល់ទាំងអស់នឹងឯងបាទវាទៅជាទឹកទាំងអស់ណាគ្មានព្រះអាទិត្យគ្មានព្រះច័ន្ទគ្មានដីគ្មានអីអត់ទេទាំងអស់បាទលលីឆេះទៅទាំងអស់ដូចឆេះសត្វទាំងឡាយដែលនៅលើផែនដីទាំងឡាយបានទៅកើតនៅក្នុងអថាសរៈព្រំណាទីណាដល់តែពេលលោកនេះឯងចាប់ចម្រើនមកវិញសត្វដែលនៅអថាសរៈព្រំនោះក៏ចុះបាទចុះទឹកអំពីនោះមកបដិសន្ធិនៅក្នុងជាមនុស្សតាប៉ានេះទេណាហោអីមកបដិសន្ធិជាមនុស្សម៉ែនៅណារោម៉ែម៉ែមានទេមិនបានអត់បាត់ម៉ែកើតកើតបើមនុស្សនឹងនឹងគឺជារឿងឆ្ងល់ហើយបាទជារឿងលំបាកក្នុងការយើងសង្ស័យហើយក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធថាមនុស្សដែលកើតនៅក្នុងដើមកັບជាអោបតតិកកម្មណាកើតដោយចិត្តឯងឯងឯងបាទបានទេទីណាក៏មកថាអូម៉ែនេះឯងខ្ញុំកើតទីម៉ែចុះម៉ែខ្ញុំកើតណាម៉ែខ្ញុំកើតទីម៉ែមួយទៀតម៉ែខ្ញុំកើតម៉ែម៉ែម៉ែតអត់ទេមុនដំបូងរបស់សត្វអត់ម៉ែទាំងអស់ណាទីណាកើតដោយចិត្តដោយកម្លាំងនៃឈាមបាទមនុស្សនៃដើមកັບកើតនៅក្នុងលោកនេះឯងដូចជាកើតនៅក្នុងអថាសរាព្រំអញ្ចឹងបាទកើតមកឯងមានពន្លឺបាទកើតមកជាមនុស្សហ្នឹងណាខ្លួនចេញពន្លឺពីព្រោះអត់មានសំមានព្រះច័ន្ទទេអត់បានមានព្រះអាទិត្យទេដំបូងហ្នឹងចេញពន្លឺទៅបាទទៅកន្លែងណាកាន់ចង្កៀងហ្នឹងទៅដែរថាចង្កៀងខ្លួនហ្នឹងណាវាភ្លឺជះទៅបាទគេក៏ភ្លឺយើងក៏ភ្លឺអីក៏ភ្លឺវាជះទាំងអស់ទៅឃើញភ្លឺចាយទៅតែបាននេះទេណាបាទនឹងឯងហើយចេះហោះទៅលើអាកាសបានបាទហើយអត់មានស្រីអត់មានប្រុសទេណាទីណាចំណងដើមកັບហ៎រួស្រីរួប្រុសមិនតាន់មានទេនៅវេពីប្រុសចិត្តបាទបរិសុទ្ធដែលទើបនឹងចោះអំពីព្រំមកចិត្តស្អាតណាតែបាននេះទេណានៅពេលនោះផែនដីចាត់កកញ្ញាមានរស់អណ្ដែតប្រានៅលើទឹកក៏ប៉ុន្តែអត់មានព្រះច័ន្ទអត់មានព្រះអាទិត្យទេណាទីណាអណ្ដែតប្រារស់នឹងគឺផែនដីហើយពពួកនៃមនុស្សអាឡាដែលជាឧបបតិកកម្មានឹងឯងហោះហើរដោយពន្លឺរបស់ខ្លួននឹងឯងក៏ប៉ុន្តែចិត្តចៃដន់អីបាទមានមនុស្សម្នាក់លពឹកធ្លាប់តែលពឹកតែនៅមនុស្សចូលចិត្តលពឹកដែលកើតជាតែមនុស្សនៅដើមកັບអាលពុះនឹងចាប់ជាអបតនេះសៃបាទឃើញអាដីនឹងរៀងត្រាត្រាឆ្កឹះមកលឹកនឹងដល់មកលឹកទៅឆ្ងាញ់ឆ្ងាញ់ដូចចៅខ្វៃអញ្ចឹងបាទឆ
ឆ្ងាញ់បាទដល់តែវាឆ្ងាញ់ទៅប្រាប់គេប្រាប់ឯងអូពីអាបីនេះឆ្ងាញ់ណោះមួយនេះថាឆ្ងាញ់មែនឆ្ងាញ់មែនភ្លក់មើលពីរភ្លក់បីភ្លក់ភ្លក់អាទាំងអស់តែគ្នាដល់វាហូបហូបហូបទៅអាជាតិដីនោះវាជ្រួតជ្រាបពេញសារពាង្គកាយបាទដល់តែជ្រួតជ្រាបទៅជ្រួតជ្រាបទៅអាអាខ្លួនប្រាណយើងធ្លាប់តែទន់ខ្លួនវាទៅជារឿងរឹងបាទទៅជារឿងចង់ចេញស្បែកក្រាស់ក្រាស់ក្រិនក្រិនហ្នឹងដល់តែវាស្បែកក្រាស់ក្រាស់ក្រិនក្រិនធ្ងន់ខុសអត់រួចបាទលែងហោះដល់ហើយនៅចំដីនឹងឯងនៅនៅពេលហ្នឹងមិនត្រឹមតែអត់ហោះមិនរួចទេអាពលីមកល្អអត់លែងហ្មងអាពលីលែងមានពលីចេញពីខ្លួនដែរណ៎ដល់ដល់នេះដល់អស់ពលីចេញពីខ្លួននៅពេលហ្នឹងក៏ចាប់ផ្ដើមព្រះចន្ទកើតឡើងព្រះអាទិត្យកើតឡើងផ្កាយហ្នឹងក៏តើឡើងមានខែមានយប់មានថ្ងៃមានខែមានរដូវមានឆ្នាំនៅពេលនឹងឯងនៅពេលដែលមនុស្សនឹងឯងបាទបានលិចធ្លាក់នៅរស់នៃផែនដីហើយក៏ប្រែប្រួលពើសម្បល់បាទមានការក្រាស់មានការរឹងត្អឹងកាន់តែចម្រើនឡើងចម្រើនឡើងរហូតដល់មានមានពន្លឺព្រះអាទិត្យក៏កើតឡើងព្រះច័ន្ទក៏កើតឡើងផ្កាយក៏កើតឡើងដល់បានទៀតទីណាអានេះជាវគ្គនៃដើមកាប់ណាមានប្របាក់រស់ស៊ីចុកអីទេទីណាអត់ទេដីនឹងឯងបាទទៅកន្លែងណាហូបកន្លែងនឹងឆ្ងាញ់ឆ្ងុយណាហើយដីទីណានឹងសោយស្គប់ដូចជាយើងដូចយើងងាស់យើងងាស់ទឹកអំពៅអាឡើងស្កអាឡើងស្តក្រាមទេណាអូដាក់ទៅឆ្ងុយហ្មងឆ្ងាញ់ហ្មងផ្អែមហ្មងបាទក៏ប៉ុន្តែផ្អែមចុះផ្អែមឡើងអស់ពន្លឺផ្អែមចុះផ្អែមឡើងហោះលេងរួចបាទដូចដល់អញ្ចឹងទៅបាទដល់តែអស់ពន្លឺអញ្ចឹងទៅសម្បល់នោះវាមានការប្រែវាប្រែមកវាប្រែអ្នកខ្លះសម្បល់ស្អាតអ្នកខ្លះសម្បល់មិនស្អាតដោយសារអីដោយសារស៊ីដីបាទនឹងដល់តែសម្បល់មិនស្អាតទៅវាចេញរឿងមករឿងវត្តសង្សារអ្នកស្អាតមើលងាយអ្នកមិនស្អាតឃើញទេមើលងាយដល់តែមើលងាយទៅអាធေါ်មើលងាយនឹងឯងបាទធေါ်មើលងាយនឹងឯងក៏ធ្វើឲ្យវិញ្ញាសរស់របស់ផែនដីផែនដីលែងមានរស់ហើយដាក់ទៅសាបស្លាញ់ដោយអត់ដាក់មកសៅសុខអញ្ចឹងបាទស្លាប់ដល់ទៅមានការស្ដាយក្រោយហ่ะក៏ប៉ុន្តែបន្តអំពីការបាត់រស់នៃផែនដីទៅក៏កើតបាទកើតនៅកមរផែនដីចេញកមរផែនដីមកក៏ប៉ុន្តែកមរនឹងឆ្កាញ់ដូចពីមុនអញ្ចឹងឯងមានរសផ្អែមមានរសឈ្ងុយបាទម្ដងណាបាទពូតម្ដងស៊ីបាទស៊ីហូបបាទយកជាអាហារមិនលំបាកមករសស៊ីចុកអីអីស្វែងរកអាហារទេស្រួលទេនៅពេលហ្នឹងស្រួលទេស៊ីដេកមនុស្សដើមកាប់ទេណាហើយមិនលំបាកទេមិនលំបាកឯណាមាសប្រាក់ឯណាទេអត់មានគិតទៅគិតថាស៊ីរួចដេករួចដើរលេងអីពេញនឹងឯងអត់បាទគ្មានឯណានេះប្លង់ដីនេះផ្លង់ដីខ្ញុំអានេះផ្ទះខ្ញុំអានេះអីអត់មានទេបាទដើរលេងផ្ទះពេញនឹងឯងក៏ប៉ុន្តែដល់ទៅពេលស៊ីកមរដីនឹងឯងកាន់តែច្រើនឡើងខ្លាំងឡើងសាច់ស្បែកនោះវាកាន់តែក្រាស់ឡើងក្រាស់ឡើងគ្រប់គ្រៀតឡើងគ្រប់គ្រៀតឡើងអាការមើងងាយវណ្ណៈនឹងស្អាតហើយនឹងមិនស្អាតនោះវាចេះតែមើងងាយគ្នាទៅវិញទៅមកធរនោះវាកាន់តែចម្រើនឡើងរហូតដល់វិនិច្ឆ័យកមរផែនដីនឹងទៅទៀតបាទដល់តែវិនិច្ឆ័យកមរផែនដីទៅអាស្រ័យដោយការមើងងាយគ្នាទៅវិញទៅមកចម្រើនឡើងចម្រើនឡើង
បាទវិញ្ញាណនៅកមផែនដីយូរលង់កាលមកក៏កើតនៅវើមួយវើហ្នឹងក៏ឆ្ងាញ់ដែរបាទឈ្ងុយដែរបាទតែពេលគ្រូបគ្រូបគ្រូបនឹងឯងជាអាហារកើតមកឯងឯងណាទៀតនឹងកើតមកឯងឯងបាទដល់តែបរិភោគមនុស្សដាំកាប់នេះនៅក្នុងមនុស្សដាំកាប់នេះណាបាទមនុស្សដាំកាប់ហ្នឹងបរិភោគនៅវើនឹងឯងដែលមានអជារសនឹងឯងឆ្ងាញ់ផ្អែមឈ្ងុយដោយប្រការណារូបរាងកាយនេះកាន់តែក្រោកក្រៀតឡើងកាន់តែអាក្រក់ឡើងកាន់តែអាក្រក់ឡើងមានការប្រែប្រួលបាទខុសគ្នាកាន់តែខ្លាំងឡើងខ្លាំងឡើងហើយការមើលងាយបន្តបង្កាប់គ្នាទៅវិញទៅមកហ្នឹងហើយនឹងលើការលើកដំកើងខ្លួនកាន់តែក្រៃលែងក្រៃលែងឡើងរហូតដល់វើនឹងឯងទីវិញ្ញាណបាទនៅពេលហ្នឹងមនុស្សនឹងឯងក៏មានការសោកស្ដាយនៅការបាត់បង់នៅវើនឹងឯងបាទហើយបន្តបន្តយូរលងមកទៀតមកក៏កើតនៅស្រូវសាលីនេះកើតស្រូវសាលីហ្នឹងក៏ប៉ុន្តែស្រូវសាលីចំណាំហ្នឹងដើមកាប់ហ្នឹងផ្លែមកវាជារៀងអង្គរជារៀងអង្គរតែម្ដងអត់មានបាទអត់មានសបោអត់មានកាមនោះវាជាផ្លែអង្គរអង្គរអង្គរហ្នឹងបាទដុះពេញផែនដីបាទអ្នកមនុស្សចំណាំហ្នឹងទីណាមនុស្សចំណាំហ្នឹងតែបេះទៅជ្រោទៅយកមកហូបទៅបាទបេះទៅព្រលឹមហូបពេលព្រលឹមទៅបេះពេលល្ងាចហូបពេលល្ងាចស្រូវសាលីណាដែលជ្រោតនៅពេលព្រឹកល្ងាចឡើងដោះឡើងវិញពេញបាទសុខគ្រប់ឡើងវិញបើវាជ្រោតនៅពេលល្ងាចព្រលឹមឡើងសុខគ្រប់បើជ្រោតនៅពេលព្រឹកល្ងាចឡើងដោះសុខគ្រប់ឡើងវិញបាទអត់ចេះជ្រោតខ្លាំងណាដោះភ្លឹបមកវិញដូចឆែកបោបោហូបអីហូបតាំងសប្បាយយ៉ាងមិនលំបាកទេណាទីណានៅដើមកាប់ណាទីណានឹងក៏ប៉ុន្តែដោយតែហូបបាទស្រូវសាលីនឹងឯងយូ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 ទៅមនុស្សចំណាំនឹងមើលងាយគ្នាបតោះបង្អាប់គ្នាកាន់តែក្រៃលែងឡើងកាន់តែក្រៃលែងឡើងបាទរហូតទៅដល់បាទស្រូវសាលីនឹងឯងទៅជាបាទស្រូវសាលីនឹងឯងទៅជាមានសំសំបកបាទមកដល់នេះមានសំបកហើយកាលណាមានសំបកហើយយ៉ាងជាទៀតមកដល់នេះមិនមែនបានថាត្រឹមតែជ្រោតពីព្រឹកហើយល្ងាចឡើងដោះទេលែងដោះតែម្ដងបាទលេងដោះតែជ្រោតខ្លាំងណាអស់ខ្លាំងខ្លាំងនឹងមនុស្សទៅជ្រោតម្ដងមកហូបម្ដងដល់តែវាលេងដោះគេថាមនុស្សខូចអីជ្រោតម្ដងឲ្យហូបបានមួយថ្ងៃកុំខ្ជិលទៅដោះអោះលោកតាទៅជ្រោតបំរុងមួយថ្ងៃតែខ្ញុំជ្រោតបំរុងមួយថ្ងៃអ្នកមួយនោះគេឃើញថាអីអ្នកឯងជ្រោតមួយថ្ងៃអញទុក2ថ្ងៃបាទអ្នកមួយនោះគេថាឯងទុក2ថ្ងៃអញជ្រោតម្ដងទុក3ថ្ងៃវាចេះតែដៅរៀតទុកតើដើមនេះទុកដូចជ្រោតទៅជ្រោតចាំអ្នកខាស់ទុករហូតដល់ទៅជ្រោតម្ដងទុកឯងមួយខែតែម្ដងបាទនៅពេលហ្នឹងប្រកួតគ្នាទេប្រកួតគ្នាហើយតម្ដើមគ្នាធោះអកសលកាត់ណាចាប៉ុណ្ណឹងប្រជែងគ្នាម្ដងបាទបាទដល់អញ្ចឹងទៅស្រូវសលីហ្នឹងបាទវាលេងដោះវាលេងដោះបើទៅជាមានអង្កាមស្រោបទៅហើយរហូតដល់ម្ដងនេះដោះម្ដងមកគុំមកគុំពីដើមលាសន្ធឹងទេណាបើទៅជាដោះម្ដងមកគុំម្ដងមកគុំម្ដងមកគុំនឹងរហូតមកតរៀងមកដល់ដោះម្ដងមកគុំម្ដងមកគុំទៅយ៉ាងម៉េចវាតដើមលាខាងពេកបាទមនុស្សចំណាននោះក៏ចាប់ផ្ដើមអានេះបោះឯងវិញកុំឲ្យមកជ្រុតដល់អានេះអញអានេះបោះឯងហ្នឹងវាទីដែនសីមាខណ្ឌណាវាទៅជាអានេះផ្លង់អញអានេះផ្លង់ឯងជ្រោតតែកន្លែងនឹងទេអាកន្លែងមកអញអត់បានទេដល់វាចៃគ្នាអញ្ចឹងមិនតោះគ្នាមិនតោះ
អូតតោះហើយបាទមែនទេទីណាបាទត្រូវតែតោះហើយដល់តោះទៅមិនវាមិនមែនថាមនុស្សជំនាន់នឹងវាយ៉ាងម៉េចដូចជាកែប្រែទៅមានអាធន់ខ្លះវាខ្ជិលដែរអនុវត្តព្រមទៅជ្រោតដូចចាំតែហ៊ានតែទៅជ្រោតបាត់លួចកើតពីកន្លែងជ្រោតប្រហែលតែក៏ត្រូវវាកើតអញ្ចឹងទេណាដំបូងល្អទាំងអស់បាទមនុស្សកើតមកស្មោះត្រង់ល្អណានៅដើមកាប់ហើយមនុស្សដើមកាប់អាយុ1អសង្ខ័យឆ្នាំបានស្លាប់ទេណាអាយុខែមិនតិចតួចដូចយើង70អីដើរទៅអញ្ចឹងរួចអញ្ចឹងទេបាទដូច្នេះចំណាំនឹងឯងដែលនិយាយទៅអង្គលោកថាត្រង់ថាជាកាលសម្បត្តិនោះបាទត្រង់កន្លែងហ្នឹងដល់តែមនុស្សវាមានការបាទមានការដណ្ដើមគ្នាយូរចុះយូរឡើងទៅហូបនៅស្រូវសលីនឹងឯងកាន់តែចេញអីប្រគល់ម្ចាស់ថាចេញអីចេញភេទបាទចេញស្រីចេញប្រុសតែម្ដងបាទពីដើមអត់ទេអត់មានស្រីអត់មានប្រុសទេមនុស្សដើមកាប់អត់មានទេក៏ប៉ុន្តែដោយហូបដីអត់ដោយហូបកំមរដីដោយហូបវើដោយហូបស្រូវសលីមានការបន្តបង្អាប់មើលគ្នាតណ្ដើមគ្នាប៉ណ្ណឹងប្រជែងគ្នាទៅមកភេទនឹងចេញព្រឹកតែម្ដងមានប្រុសមានស្រីដល់ឱកាសប្រុសកើតស្រីសលឹងសឡក់គ្នាទៅវិញទៅមកបាទដូច្នេះក៏មានការប្រព្រឹត្តខុសមែនទេណាក៏ចំណន់នឹងបាទមនុស្សចំណន់នឹងគេដឹងថាការប្រព្រឹត្តនឹងជាអធរគេខ្ពើមគេរអើណាគេជេរគេថាគេឲ្យដល់អញ្ចឹងទៅអ្នកដែលប្រព្រឹត្តខុសនឹងទៅម៉េចដល់គេស្ដីឲ្យពេកអត់ហ៊ានចូលស្រុកបាទ3ខែខ្លះ2ខែខ្លះដល់តែអត់ចូលស្រុកទៅយូរទៅវាចេះតែប្រព្រឹត្តទៅរហូតដល់ក្រៅស្រុកដល់បើថាដល់គេស្ដីគេថាយូរទៅម្ដងនេះអញសង់ផ្ទះបាំងហើយធ្វើផ្ទះបាំងបិទបាំងបានទៅជាយើងរាល់ថ្ងៃទៅការផ្ទះគ្រប់គ្នាដល់បានទេទេណារាល់ថ្ងៃមិនត្រូវថាត្រូវការផ្ទះតែមួយទេចង់ផ្ទះ2ផ្ទះ3ផ្ទះ4ទៀតណាទេណាវាចេះបន្តរឿងទាំងអស់នេះគឺជាការត្រូវការប្រាថ្នាដោយអំណាចនៃតណ្ហាទាំងអស់ដល់តាមទេទេណាតាមទេបាទរហូតដល់តមកទៅមនុស្សខ្ជិលមនុស្សចោលវាចេះតែលួចគ្នាទៅវិញទៅមកទៅប្រមានម្ដងជា2ដងទៅនៅតែធ្វើតទៅទៀតបានចាប់បកើតអើបាទចាប់បកើតហើយចាប់បកើតអីចាប់បកើតថារួមអ្នកណាមួយតាំងឲ្យធ្វើជាធំសម្រាប់កាត់ទោសបាទសម្រាប់កាត់សេចក្តីព្រោះម្នាក់នឹងចេះតែដើរតែលួចចេះតែដើរតែយោបាទជំរុកផ្សេងគ្នាប្លង់ផ្សេងគ្នាដែនដីផ្សេងគ្នាវាខ្ជិលវាគិតទៅវិបាលជារុកឯងហូបដូច្នេះបានបង្កើតមនុស្សម្នាក់ដែលមានយោដែលមានសម្បល់ល្អរូបរាងស្អាតឲ្យទៅជាធំក្នុងការបាទកាត់នៅសេចក្តីប្រមាននៅបុគ្គលដែលខូចថាបាននេះទេណានៅពេលហ្នឹងក៏កើតជាខ្សាត់មកបាទមានស្ដាច់នឹងមកដល់បានទេតានឹងតគ្នាមកក៏តាមពិតស្ដាច់សេចក្តីព្រាមក្តីបាទវេជ្ជក្តីសូត្រក្តីសិតតកើតអំពីមនុស្សដើមកាប់ដោយតែគ្នាទាំងអស់នឹងឯងដំបូងណាសិតតអត់ភេទអត់ទាំងអស់តែគ្នាបាទក៏ប៉ុន្តែឥឡូវវាទៅជាមានចក្រត្រង់មកនឹងនឹងដូច្នោះព្រះអង្គទ្រង់សម្ដែងអំពីពពួករឿងព្រំនឹងឯងហើយព្រះអង្គផ្ដើមមកថាអូយមនីភិក្ខុទាំងឡាយមានសម័យកាលដែលលោកនឹងត្រូវវិវិនេះណោសម័យកាលណាហើយលោកដែលត្រូវវិនេះប្រគំចាស់នឹងប្រគំចាស់គឺ
គឺសម្ដៅយកសង្វត្តដាក់អសង្ខ័យអសង្ខ័យកតសង្វត្តដាក់អសង្ខ័យអសង្ខ័យកតគឺវិនិហ្នឹងហ្នឹងអូយើងស្ដាប់ពីម្សិលមិញគឺមុននឹងលោកនឹងវិនិះប្រគុនម្ចាស់ភ្លៀងភ្លៀងណាប្រគុនម្ចាស់ភ្លៀងពេះពេញចក្រវាលទាំងអស់ភ្លៀងនឹងពេះពេញតែម្ដងកន្លែងណាក៏មានភ្លៀងកន្លែងណាក៏មានភ្លៀងគឺថាភ្លៀងរហូតអញ្ចឹងតែម្ដងដល់តែមនុស្សម្នាយើងឃើញភ្លៀងទៅក៏ខំបញ្ញាបញ្ញាភ្ជួររកប្រុសទាំងអស់យ៉ាងតែម្ដងនឹងហើយតែម្ដងរាប់ឆ្នាំ100ឆ្នាំមិនភ្លៀងអស់100ឆ្នាំមិនភ្លៀងអស់រាប់ពាន់ឆ្នាំអញ្ចឹងរុក្ខជាតិទាំងអស់នឹងស្មៅឯទាំងអស់នឹងនៅដែរងាប់អស់ប្រគុណម្ចាស់ហើយយើងនៅដែរអស់ដែលលីងប្រគុណម្ចាស់សត្វនៅដែរសត្វខ្លះនៅវាអស់តែដើមឈើតែវាទឹកវានៅមានអាសត្វនៅក្នុងទឹកហ្នឹងវានៅអញ្ចឹងមិនតាន់រាប់ចូលនៅក្នុងសង្វត្តដាក់អសង្ខ័យកាត់ទេព្រោះសត្វវានៅណានៅវាអស់យើងមែនក៏ប៉ុន្តែអាសត្វធំធំនៅដូចនៅក្នុងបាតសមុទ្រអីវាមិនតាន់ងាប់ទេណដល់ឲ្យយូរយូរយូរទៅប្រគុំម្ចាស់ព្រះអាទិត្យឡើងទីទៅហ្មងណាព្រះអាទិត្យឡើងទីដល់ព្រះអាទិត្យឡើងទីអូអាស្រះតូចតូចអីហ្នឹងប្រគុំម្ចាស់រីងអស់រលីងបារាយនៅភ្នំនៅខេត្តសៀមរាបហ្នឹងបារាយទឹកខ្លានៅខេត្តសៀមរាបហ្នឹងរីងអស់ហើយតូចតូចហ្នឹងរីងអស់រលីងហើយទីហ្នឹងហើយយើងប៉ុណ្ណឹងមានដែរវាអស់តាំងពីមុនទៅទៀតហ្នឹងហើយសត្វនៅមានដែរនៅមានខ្លះឃើញណោះណោះវានៅមានដតេយដតេយទៀតហ្នឹងហើយយូរយូរទៅព្រះតិតឡើង3នឹងតែម្ដងដល់ឡើង3ណោព្រះអង្គទ្រង់ត្រាស់សម្ដែងហើយទន្លេគង្គាក្តីទន្លេយៈមុខនីក្តីទន្លេសរភូក្តីអជារៈវៈតីក្តីឫកមេហីអីហ្នឹងអស់រលីងប្រគុណម្ចាស់ហើយប៉ុណ្ណឹងអស់សត្វហើយនៅនៅអត់នៅ3ហ្នឹងតាន់អស់ទៀតហើយបានព្រះតិតឡើង4មកទៀតមកវិញព្រះតិតឡើង4ព្រះតិតឡើង4ណោះស្រះស្រះធំធំដែលនៅក្នុងព្រៃហែមកពៀនមានអណោតតតស្រះអីជាដើមហ្នឹងគឺត្រូវរីងអស់រស់រលីងគុណម្ចាស់ណោះអស់រលីងអញ្ចឹងសត្វអស់នៅណានៅទៀតអានៅក្នុងសមុទ្រធំធំវានៅទៀតអញ្ចឹងអញ្ចឹងបានរហូតដល់ព្រះតិតឡើង5ម្ដងព្រះតិតឡើង5ដល់តែក្នុង5នឹងឯងសមុទ្រចេះតែស្រោស្រើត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 ប្រគុណម្ចាស់ហើយទីបំផុតនៅសល់មកកលុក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 ដូចរដូវខែវស្សានៅរដូវដែលភ្លៀងធ្លាក់ដំបូងអញ្ចឹងទៅវានៅដក់កលុកតិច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 នឹងឯងទីបំផុតនៅក្នុងរយៈកាលដែលលោកធាតុនេះមានព្រះអាទិត្យឡើង5ហ្នឹងមហាសមុទ្រទាំងអស់ក្រើងទាំងអស់តោះមកតំណក់ក៏អត់មានដែរអញ្ចឹងអស់សត្វអីឡើយអស់រលីងហើយអាសត្វនៅលើផែនដីហ្នឹងណាក៏នៅក្នុងផែនដីនៅអានៅក្នុងផែនដីនៅដូចជាសត្វអី
អូជាលេងណាបាទនរកនរកណៃនរកមិនតាន់ងាប់ទេប្រគំចានរកមិនតាន់ងាប់ទេព្រះចិត្តឡើង5ហើយនរកមិនតាន់ងាប់ទេព្រោះគេវាស្ដាស់ខាងអាក្តៅនឹងផងណោះដល់ចឹងទៅត្រឹមព្រះចិត្តណេះឡើង5នេះគេមិនតាន់ងាប់ទេហ្នឹងអញ្ចឹងយើងទៅជ្រក់ផ្លែនឹងតើទៅអើណោះព្រោះគេវាមិនងាយងាប់នឹងនឹងប្រគល់ម្ចាស់ដល់តែព្រះអាទិត្យឡើង6ឡើង6ហើយហ្មងចាប់ហើយតែហ្មងហើយផ្សែងប្រគល់ម្ចាស់ចេញពីមហាព្រឹទ្ធពីនឹងហើយភ្នំព្រះសេនេរុអីគឺជាស្ដេចភ្នំអីផ្សែងឲ្យទៅលោមប្រគល់ម្ចាស់នៅពេលនឹងនរកនរកលែងមានហើយគុណអាចារ្យនឹងដែលយើងរាប់ថាដែលយើងរាប់អំពីដើមនៃសង្វត្តដាក់អសង្ខ័យកាត់នេះគឺរាប់ត្រង់កន្លែងលោកធាតុនេះគឺមានផ្សែងមានផ្សែងហើយគឺរាប់តាំងពីពេលហ្នឹងហ្នឹងនៅពេលហ្នឹងព្រះតិតប្រមាណ6ព្រះតិតឡើង6គឺរាប់ពីដើមនឹងតែថាសង្វត្តដាក់អសង្ខ័យកាប់នឹងគឺរាប់តាំងអំពីលោកធាតុនឹងហុយផ្សែងទៅតែម្ដងណាហុយផ្សែងក៏នៅហុយផ្សែងនឹងអស់កាលដ៏យូរណាស់មែនមែន2-3ថ្ងៃទេយូរណាស់ប្រពន្ធអាចារ្យយូរអង្វែងណាស់បានផ្លេតមកមួយទៀតព្រះតិតឡើង5 7ឡើង7មកម្ដងនេះបាក់ផ្សែងចេញអណ្ដាតភ្លើងតែម្ដងអណ្ដាតភ្លើងគឺមិនអណ្ដាតភ្លើងនេះបន្តិចនេះបន្តិចទេប្រគំចាស់ឡើងផ្ដុំតែមួយយ៉ាងម្ដងហ្នឹងហ្នឹងតើយ៉ាងប្រគំនេះចាភ្នំព្រះសេនេរុហ្នឹងស្ទើរស្រុតបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងហើយយើងមើលតិចណាភ្នំព្រះសេភ្នំព្រះសុម៉ែភ្នំសេនេរុហ្នឹងតិចណាក្រន់តែលិចនៅក្នុងមហាសមុទ្រណាប្រគុណចា84,000យោជន៍ក៏នៅលិចនៅក្នុងមហាសមុទ្រហើយចេញផុតអំពីមហាសមុទ្រ84,000យោជន៍ហើយភ្នំចក្រវាលទៀបជាងភ្នំសេនេរុតែ2,000យោជន៍ទេតែ2,000យោជន៍ទេភ្លើងឆេះទាំងអស់ប្រគុណចាគ្មានសេះសល់ទេហើយពេលដែលឆេះណាមិនមែនឆេះតែលោកធាតុយើងនឹងទៀតគឺលោកធាតុជុំវិញជាប់គ្នានឹងមកអាណាខេតនៃព្រះសម្មាសម្ពុទ្ធគឺត្រូវវិញ្ញាណទាំងអស់អាណាខេតនៃព្រះសម្មាសម្ពុទ្ធនឹងគឺត្រូវវិញ្ញាណទាំងអស់ហើយអាណាខេតនៃព្រះសម្មាសម្ពុទ្ធមានប្រមាណចក្រវាល1,900ចក្រវាលគឺឆេះដំណាលគ្នាទាំងអស់នឹងគុណចាឆេះដំណាលគ្នាទាំងអស់នឹងដែលលោកវិញ្ញាណនឹងមានសភាពអញ្ចឹងឆេះហើយពេលដែលឆេះហ្នឹងមិនមែនឆេះតែលោកធាតុយើងនឹងទៀតគឺលោកធាតុជុំវិញជាប់គ្នានឹងមកអាណាខេតនៃព្រះសម្មាសម្ពុទ្ធគឺត្រូវវិញ្ញាណទាំងអស់អាណាខេតនៃព្រះសម្មាសម្ពុទ្ធនឹងគឺត្រូវវិញ្ញាណទាំងអស់ហើយអាណាខេតនៃព្រះសម្មាសម្ពុទ្ធមានប្រមាណចក្រវាល
មួយតែនកោចក្រវាលគឺឆេះដំណាលគ្នាទាំងអស់នឹងគុណចាឆេះដំណាលគ្នាទាំងអស់នឹងដែលលោកវិញ្ញាណនឹងមានសភាពអញ្ចឹងឆេះហើយប្រគុណម្ចាស់ហើយឋានទេវតាទេវតាដូចជាតាចារតំមហារាជកាប្រគុណម្ចាស់នៅពាក់កណ្ដាលនៅនឹងពាក់កណ្ដាលភ្នំព្រះសិនេរុនឹងឯងនៅពាក់កណ្ដាលអញ្ចឹងភ្នំព្រះសមានឹង84000យោអញ្ចឹងឋានរបស់ចារតំមហារាជកាក៏ពោះប្រមាណយោក៏ពោះប្រមាណយោបើអាប់លុយនឹងលឿនណាស់បើអាប់លុយលឿនណាស់បើគិតអញ្ចឹងមិនសូវលឿនទេប្រមាណយោឋានចារតំមហារាជកានេះដែលនៅពាក់កណ្ដាលពាក់កណ្ដាលនៃភ្នំព្រះសុនេរុនឹងណាហ្នឹងពាក់កណ្ដាលព្រោះភ្នំព្រះសុនេរុកំពុះតែចេញផុតអំពីទឹកអំពីមហាសមុទ្រមិនមែនចេញគិតអំពីតាំងអំពីដែលផែនដីនឹងទេគឺគិតចេញអំពីទឹកនឹង84000យោអញ្ចឹងចារតំមហារាជកាមានកំពស់ប្រមាណនឹង42000យោហ្នឹងកំពស់ប៉ុណ្្នឹងឯងហើយព្រះអាទិត្យរាល់ថ្ងៃកំពស់ប៉ុណ្្នឹងឯងកំពស់ប៉ុណ្្នឹងឯងហើយខ្ញុំច្រើននៅនិយាយពីរឿងលោកធាតុហ្នឹងមានអ្នកខ្លះគេបានថាឲ្យខ្ញុំថាអឺចេះតែថាថាទៅមកទេបើព្រះគម្ពីរព្រះអង្គលោកទ្រង់សម្ដែងអញ្ចឹងសិតតែព្រះអរហន្តលោកសម្ដែងអញ្ចឹងយើងតាមព្រះអរហន្តពីព្រោះយើងជឿព្រះហើយមែនទេយើងជឿព្រះគឺយើងជឿព្រះអរហន្តបើខ្ញុំកាលនៅរៀននៅសាលាខ្ញុំជឿទ្រឹស្ដីនៅសាលារៀនឯណោះដល់មកសិក្សារឿងព្រះជឿព្រះតែម្យ៉ាងគាត់អត់ជឿអ្នកណាអ្នកណីអីទេហើយថាឲ្យខ្ញុំនឹងថាអូយសត្វនរកឯណាមក15000យោជដល់អណ្ដៅមួយ15000យោជដល់អណ្ដៅមួយទីផុតទៅធ្លាយផែនដីបណ្ដោយហើយទៅយួរក្រិតទៅយួរមេត្រារបស់លោកនេះទេថាសម្ដែងនឹងយួរមកបដូរជាមួយនឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងឲ្យវាស៊ីគ្នាដែរវាដែរស៊ីគ្នាយើងវាឃើញមិនដឹងវាឃើញយ៉ាងម៉េចព្រះអង្គទ្រង់ត្រាស់ដឹងចានោះដល់បាននេះទីណានេះព្រោះនរកយើងនឹងចាប់តាំងអំពីដីយើងនឹងទៅណានរកមានរណ្ដៅតែនៅក្នុងបញ្សុបថវីទេរណ្ដៅនរកមានតែក្នុងបញ្សុបថវីទេហើយបញ្សុបថវីនឹងមាន120000យោ120000យោហើយយក120000យោនោះយកមកចែកជាមួយនឹង8ទៅឃើញមកចន្លោះចំណាយពីគ្នាគឺ15000យោរណ្ដៅទាំង8របស់មហានរកហ្នឹងហើយដល់តែអ្នកដែលគេសិក្សានេះគេយកមកគិតជាមួយនឹងផែនដីមានកត់ចិត្តប្រវែងណេះមានជំរឿប្រវែងនោះអញ្ចឹងទៅគេគិតគូទៅគេឃើញថាខ្ញុំនឹងធ្លាយផែនដីនរកវាធ្លាយផែនដីតែហ្មងវាធ្លាយចឹងហើយតើឲ្យខ្ញុំសម្ដែងទៅម៉េចឲ្យសេរីឲ្យត្រូវគ្នាបើ
បើគំនិតរបស់អ្នកប្រាជ្ញតក្កវិទូរខែឃើញផ្សេងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងព្រះអង្គទ្រង់ឃើញផ្សេងខ្ញុំសិក្សានៅក្នុងព្រះសម្មាសម្ពុទ្ធជឿព្រះសម្មាសម្ពុទ្ធជឿសម្ដីរបស់ព្រះអរហន្តណាហើយចេះតែឲ្យថាទេគួរតែយើងនិយាយទៅឲ្យវាស៊ីគ្នាស៊ីគ្នាឡើយហ្នឹងបើវាផ្សេងគ្នាអាប៉ូស្តូឡាហើយនឹងអាស្យូមនឹងដែលវាដែលបង្កើតជាគំនិតហើយនឹងអនុម័តនឹងវាផ្សេងគ្នាហើយយកមកឲ្យវាចូលគ្នាយ៉ាងម៉េចកើតនឹងអញ្ចឹងគេណានឹងដែលខ្ញុំផ្លប់ឬគេថាឲ្យខ្ញុំនឹងគឺអញ្ចឹងថាយកហើយនឹងខ្ញុំក្រណាជំរាបលោកតាលោកជាបងប្អូនប្រុសស្រីហ្នឹងកុំឲ្យស្ទាក់ស្ទើរកុំឲ្យតែជឿព្រះសម្មាសម្ពុទ្ធទៅទៅវាស្ទើរទៅរត់ទៅជឿអ្នកដល់អ្នកដល់ទេឲ្យបើសុខជាមួយនឹងព្រះអង្គគឺយើងត្រូវសុខជាមួយនឹងព្រគុណរបស់ព្រះអង្គបើយើងមិនសុខទេបានសេចក្តីថាយើងអត់ជឿការត្រាស់ដឹងរបស់ព្រះអង្គទេកាលណាយើងមិនជឿក្នុងការត្រាស់ដឹងរបស់ព្រះអង្គទេអាសទ្ធារបស់យើងដែលជាតថាគតពោធិសទ្ធានឹងវាមានតិចតួចណាស់ឬរង្គើរង្គើណាស់ប្រគុណម្ចាស់នឹងដូច្នោះយើងជឿលោកផងយើងជឿពុទ្ធផងលាយឡំគ្នាពេញនឹងឯងកាហើយអ្វីដែលមាននៅក្នុងលោកនឹងបានមកដោយសារត្រាស់ដឹងណាថាមិនមែនដោយសារការត្រាស់ដឹងទេប្រគុណម្ចាស់គ្រាន់តែមានការពិសោធន៍ហើយយកមកពិនិត្យវិច័យសាកល្បងមើលយូរយូរយូរទៅសំគ្នាទៅអឺក៏វាចេញមកជាយ៉ាងនេះវាចេញមកយូរយ៉ាងនោះក៏ប៉ុន្តែមិនមែនជាការត្រាស់ដឹងទេឧទាហរណ៍ដូចឧទាហរណ៍ខ្ញុំលើកឃើញថាយើងឃើញមានភ្លើងដល់យើងឃើញមានភ្លើងទៅអឺអាភ្លើងនេះយើងយកដៃលោលោកអញ្ចឹងទៅហើយលោកទៅដឹងក្តៅដែរដឹងក្តៅអាការដែលយើងដឹងថាភ្លើងក្តៅហ្នឹងយើងដឹងដោយការត្រាស់ដឹងឬក៏យើងដឹងដោយការចលោតើយ៉ាងយើងលោកតើវាមិនមែនដឹងដោយការត្រាស់ដឹងទេនឹងចង់ខ្ញុំខ្ញុំជំរាបអញ្ចឹងមិនមែនដឹងដោយការត្រាស់ដឹងទេក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងព្រះគុណម្ចាស់ព្រះអង្គដឹងតែម្ដងមិនបាច់យកដៃចលោទេព្រះអង្គដឹងតែម្ដងនឹងចង់ជំរាបអញ្ចឹងព្រះគុណម្ចាស់អដល់តែបានភ្លើងទៅដឹងថាក្តៅអញ្ចឹងតើហេធ្វើម៉េចយកបានទឹកក្តៅយកអាទឹកហ្នឹងបើសិនណាអញយកទឹកទៅដាក់លើអាភ្លើងហ្នឹងតើយ៉ាងម៉េចអត់តន់ដឹងថាជាស្អីទេគឺសារល្បងចលោមើលលោមើលម្ដងហើយម្ដងទៀតហើយចាំមើលលទ្ធផលវាចេញយ៉ាងណាអើយហើយក៏អនុម័តទៅតាមនឹងអញ្ចឹងតើដល់តែយកដាក់ទឹកលើឆ្នាំងទៅដាក់លើភ្លើងទៅចេះតែដាំយូរយូរទៅទឹកឃើញទឹកនោះពុះតែម្ដងឃើញទឹកនោះពុះអញ្ចឹងទៅដឹងថាអូចង់ឲ្យទឹកពុះត្រូវយកទឹកដាក់លើភ្លើងអនុម័តទៅជាទិសដីអញ្ចឹងបាត់ហើយក៏ប៉ុន្តែដែលបានដឹងអញ្ចឹងណាដឹងដោយការត្រាស់ដឹងឬក៏ដឹងដោយការសាកល្បងលោមើលហ្នឹងដោយការសាកល្បងហ្នឹងឯងអានេះគេហៅតក្កវិជ្ជានោះតក្កវិជ្ជានោះគេអញ្ចឹងឯងដោយសារគិតធ្វើអញ្ចឹងគិតធ្វើអញ្ចឹងទៅក៏ចេញទៅអញ្ចឹងទៅនេះបច្ចេកវិជ្ជាអីហ្នឹងគឺវិជ្ជាសាស្ត្រអីហ្នឹងគឺបានចំណេះចេះដឹងដោយសារអញ្ចឹងឯងមិនមែនជារឿងការត្រាស់ដឹងទេហើយដូចជាវោះ
ចំងាយព្រះអាទិត្យអេអេដឹងទំហំព្រះអាទិត្យមានប្រមាណផែនដីមានប្រមាណនោះសិតតែសាលបងជាមួយនឹងពន្លឺថ្ងៃអីទាំងអស់នឹងឯងរូបមន្តដែលបានពេញនេះពីនោះទៅអាចដឹងល្អព្រះអាទិត្យមានកម្រាស់ប្រពន្ធនេះមានបន្តចិត្តប្រពន្ធនេះផែនដីមានបន្តចិត្តប្រពន្ធនេះក៏ប៉ុណ្ណឹងក៏ប៉ុន្តែមិនមែនដឹងដោយសារការត្រាស់ត្រាស់ដឹងទេនឹងខ្ញុំចង់បញ្ជាក់អញ្ចឹងគឺដឹងដោយសារសាកល្បងពិសោធន៍ហើយពិសោធន៍ទៀតជួនកាលងាប់5 6តទន្ទ្រាំទាំងទន្ទ្រាំទាំងបានដឹងនោះសូមបីតែផែនដីយើងនឹងប្រគល់ម្ចាស់អ្នកប្រាជ្ញមួយគេថាផែនដីរៀងសំប៉ែតសំប៉ែតនឹងសំប៉ែតសំប៉ែតសំប៉ែតនឹងងាប់ប្រមាណជួអញ្ចឹងទៅលើក្រោយមកអ្នករស់ស្រាវជ្រាវទៀតផែនដីរៀងមូលគឺទៅអញ្ចឹងមើលពិតប្រកបត្រង់កន្លែងណាពិតប្រកបត្រង់កន្លែងណានឹងមកពីអេកិថាមូលអ្នកមកអំពីនៅពេលដែលនៅគេបើកប៉ាល់នៅលើសមុទ្រហ្នឹងគឺថាឆ្ងាយអញ្ចឹងទៅអត់មើលឃើញគ្នាទេពីព្រោះអាហ្នឹងវាមូលយើងនៅខាងក្រោមនេះដូចខ្សែក្រូចអញ្ចឹងបើយើងនៅខាងក្រោមនេះមើលតែខាងនេះឃើញដែរថាទៅអត់ឃើញទេមកពីយើងមូលបើវាសំប៉ែតមើលឃើញដែរឃើញអនុម័តថាអូផែនដីរៀងមូលអញ្ចឹងទៅហើយក៏គិតរូបមន្តអីហ្នឹងទៅតាមរបៀបនៃផែនដីមូលមូលអញ្ចឹងតែអាហ្នឹងការកំណត់ដើម្បីដោះស្រាយអញ្ចឹងនឹងឯងក៏ប៉ុន្តែសភាពទាំងអស់ហ្នឹងដឹងដោយការត្រាស់ដឹងហ៎ថាអត់ឯងនឹងខ្ញុំចង់បញ្ជាក់ពីរឿងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងយ៉ាងម៉េចឲ្យវាដឹងឲ្យបានច្បាស់លាស់កុំឲ្យច្បូកច្បល់ប្រសុំយ៉ាងកាលណាច្បូកច្បល់សទ្ធារបស់យើងក៏សទ្ធាច្បូកច្បល់ដែរអានឹងគឺអញ្ចឹងណាទីណាណាឥឡូវឆេះដល់ណាហើយនៅរោអាអស់ហើយនៅរោហ្នឹងមែនណាអឺហើយចាតំមហារិវិកាអស់ហើយដែរនៅណាបើភ្លើងវាឆេះអស់ហើយក៏ប៉ុន្តែភ្នំព្រះសុនេរុហ្នឹងទៅលាយហើយដែរនៅឯគិតតែវាឆេះអញ្ចឹងក៏ប៉ុន្តែចាប់តាំងអំពីផែនដីហើយនឹងភ្នំព្រះសុមេរុហុយផ្សែងទៅនឹងចាប់រាប់ថាជាសង្វត្តអសង្ខ័យអសង្ខ័យកាត់ចិត្តតែឆេះហើយគាត់ឆេះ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 ទៅពុទ្ធវិជ្ជាថាផែនដីនឹងរួញកាន់តែខ្លាំងឡើងតូចឡើងតូចឡើងតូចឡើងហើយភ្នំព្រះសុមេរុកាន់តែលលាយបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងលាយរហូតដល់លមូជាមួយនឹងផែនដីណាបងប្អូនចា៎លមូជាមួយនឹងផែនដីពុះក្រឹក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 នៅនឹងឯងអណ្ដាតភ្លើងអើយទៅចូលបងប្អូនចា៎ទេវតានៅចាស់តំមហារាជការទេវតានៅឋានតាវតិនអីខ្ទេចអាទាំងអស់បងប្អូនចា៎អស់រលីងហើយវាមានវិមានអីទៅអស់នឹងខ្ទេចអត់ណោះអរទេវតាយាមាតោះសិទ្ធនិមិត្តនរដីបរនិមិត្តវសវតីអស់រលីងដាក់លើវិកណ្ណធំឡើងធំឡើងធំឡើងឆាតកណ្ណខ្ពស់ឡើងខ្ពស់ឡើងណោះព្រំបរិសិទ្ធជាប្រោហិតថាបរមហាព្រំមេអីខ្ទេចអាទាំងអស់បរិតាភិអបមាណាភិឆេះខ្ទេចព្រះគុណម្ចាស់ហើយគិតរត់ទៅនៅណាគិតរត់ទៅនៅណាមានរត់ឯណាកាត់ងាប់ងាប់ក៏ប៉ុន្តែព្រះគុណម្ចាស់បានទេវតាដែលប្រាប់ណាព្រះគុណម្ចាស់
ទេវតាមកពួកដែលប្រកាសតាំងអំពីក្នុងលោកនឹងក៏ដោយក្នុងទេវលោកក៏ដោយទេវតានឹងគឺដឹងចឹងតែម្ដងណាដឹងថាអ្នកនៅ100,000ឆ្នាំទៀតលោកនេះនឹងវិវិនិច្ឆ័យអញ្ចឹងទៅក៏មនុស្សនោះវាស្រោអំពីការប្រកាន់អំពីការប្រមូលអំពីការបណ្ណាំងបច្ចេកទេសសេចក្តីប្រាថ្នាទាំងអស់វាស្រោអស់រលីងអញ្ចឹងទៅដល់វាស្រោអស់សេចក្តីប្រាថ្នានឹងអស់អញ្ចឹងទៅពុទ្ធមេចាឈានក៏ណាក្រណាត់តាំងបរិកម្មវុទ្ធតែម្ដងបឋមឈានព្រឹបតែម្ដងលឿនលឿនតែម្ដងយីដូច្នេះឈានកើតងាយទេពុទ្ធមេចាឲ្យតែសេចក្តីប្រាថ្នារបស់យើងមិនសូវមានក្រុមតែបើប្រាថ្នារបស់យើងមើងជាងខ្សែកាប់អញ្ចឹងទៀតងាយតែឈានមិនឡើងទេពុទ្ធមេចាណ៎មើងដូចជាងខ្សែកាប់ទៀតហ្នឹងគឺនឹងមិនបានទេមិនស្ងប់ទេនឹងក៏ប៉ុន្តែដល់សេចក្តីប្រាថ្នានឹងអាការជាប់ជំពាក់ការប្រកម្មនឹងវាអត់មានអញ្ចឹងទៅថាចិត្តនោះវាស្រាលតែហ្មងគ្រាន់តែបរិកម្មនៅកម្មដ្ឋានណាមួយដូចព្រឹបបឋមឈានតែម្ដងការឲ្យដល់បឋមឈានហើយមនុស្សមានអាយុច្រើនឯប្រមាណទៅគុណចាញ់មកស្លាប់ទៅព្រឹបបដិសន្ធិដែរណាព្រមមែនទេរាជជាព្រំអញ្ចឹងទៅបរោហិតថាព្រំអញ្ចឹងទៅឬក៏មហាព្រំអីអញ្ចឹងទៅកើតដល់ព្រំហ្នឹងហើយកើតដល់ព្រំហ្នឹងរួចខ្លួនហើយដែរនៅមែនទេនៅក្តៅមកហើយឃើញតាភ្លើងនៅពីក្រោមគុនចាមកហើយខំប្រឹងនៅព្រំហ្នឹងទៅទៀតតែចម្រើនណាចម្រើននៅរូបឈាននៅក្នុងហ្នឹងទៀតតែចម្រើនទៅរហូតដល់ចិត្តអំពីព្រំនឹងទៅទៀតទៅព្រះគុណម្ចាស់ក៏បដិសន្ធិនៅក្នុងអផស្សរៈព្រំអផស្សរៈព្រំមិនតែនឹងលោកធាតុយើងដែលវិនិច្ឆ័យទៅដោយភ្លើងនឹងគឺឆេះរហូតទល់នឹងព្រំដែលជាអផស្សរៈនឹងឯងប៉ុណ្ណឹងអត់ឆេះទេព្រះគុណអត់ឆេះអីតទៅទៀតទេកម្លាំងនៃខ្យល់ដែលបឺតនៅអណ្ដាតភ្លើងនឹងគឺបានត្រឹមតែប៉ុណ្ណឹងជាទីជាទីបំផុតនឹងឆេះរហូតដល់អណ្ដាតភ្លើងនឹងផ្លិតទៅតែម្ដងអណ្ដាតភ្លើងនឹងផ្លិតតែម្ដងដល់តែផ្លិតអញ្ចឹងទៅប្រគុណម្ចាស់ហើយមានអីដែរថាអត់វាមានតែអាកាសទទេលងឹតឈឹងតែម្ដងគឺមានតែអាកាសខាងលើខាងក្រៅលងឹតឲ្យតែឈឹងអញ្ចឹងទៅនេះរាប់តាំងពីផែនដីយើងនេះលោកធាតុមានផ្សែងរហូតដល់អណ្ដាតភ្លើងនឹងរលត់ផ្លាត់ទៅតែម្ដងគ្មានកំញោមគ្មានផេះអីទេអានឹងឯងកំណត់ត្រឹមប៉ុណ្ណឹងគេហៅថាសង្វត្តអសង្ខ័យអសង្ខ័យកាត់ហើយចាប់បន្តពីនឹងទៅដែលសូនសងមានតែអាកាសលហលហេលងឹតឈឹងហ្នឹងអានឹងគេហៅសង្វត្តថាយីអសង្ខ័យអសង្ខ័យកាត់គឺលងឹតស្លងទៅរហូតអូយអស់កាលយូរសម្បើមណាស់ប្រគុណម្ចាស់ហើយនឹងអ្នកណានៅព្រំអផស្សរាអ្នកណានៅព្រំសុភៈកណ្ហានឹងក៏នៅអញ្ចឹងទៅឯចំពោះលោកធាតុចក្រវាលនេះដែលថាភ្លើងឆេះនឹងគឺមិនមានទេនឹងប្រគុណម្ចាស់ហើយនៅពេលមួយដែលវាលងឹតអស់ស្លងអស់លលីងនោះពេលសម័យមួយប្រគុណម្ចាស់មានពពួកនៅលើអាកាសនឹងឯងដល់តែមានពពួកនឹងមកពុគ្គលម្ចាស់មានទឹក
មានទឹកប្រគំមានទឹកនៅក្នុងពោះពួកនឹងតែម្ដងណាអានេះដែលកកាញ់ណាដែលកកាញ់ដែលកកាញ់លោកធាតុនឹងឡើងវិញហ្នឹងគឺត្រង់កន្លែងហ្នឹងឯងមានពពួកដាស់ឡើងមកហើយមានទឹកមានទឹកតណក់តណក់តោតោតោប្រពន្ធប្រពន្ធដើមឈូកប្រពន្ធប្រពន្ធដើមដូងប្រពន្ធប្រពន្ធដើមស្នោទាំងអស់ហ្នឹងហើយទឹកនឹងឯងដែលបើកចន្លោះមានឱកាសដើម្បីឲ្យខ្យល់នឹងចាប់មានឡើងវិញតម្ដងខ្យល់ហើយខ្យល់នឹងមានឡើងវិញបានខ្យល់នឹងមានកម្លាំងតិចម្ដងចាប់កំវិលអាទឹកដែលមាននៅហ្នឹងហ្នឹងទឹកដែលមាននៅហ្នឹងដូចយើងឃើញទឹកដែលនៅលើស្លឹកសត្វឈូកទឹកនៅក្នុងសត្វឈូកយ៉ាងម៉េចរៀងយ៉ាងម៉េចរៀងមូលកលាញ់មែនទេពនីលជាមួយនឹងលើស្លឹកសត្វឈូកសភាពនៃទឹកដែលកកាញ់នឹងលោកទេធាតនឹងមានអញ្ចឹងហើយមានខ្យល់អាខ្យល់នឹងបានមកពីណាថាខ្យល់នឹងបានមកអំពីទឹកដែលវាមានហើយក៏ឲ្យឱកាសឲ្យមានខ្យល់នឹងមកអាខ្យល់នឹងឯងចាប់ពង្វិលទឹកនឹងបន្តិចម្ដងទៅកាន់តែធំឡើងពង្វិលយូរយូរទៅវាស្រក់ប្រគំយ៉ាងវាហូរស្រក់មកអញ្ចឹងហ្នឹងស្រក់មកអាកលែងណាដែលជាព្រំមកលោកដែលជាមហាព្រំទៅព្រះម្ចាស់មុនដំបូងហ្នឹងក៏មានឋានព្រំនឹងឯងឡើងវិញហើយកាន់តែពង្វិលអាទឹកហ្នឹងកាន់តែខ្លាំងឡើងពីព្រោះទឹកហ្នឹងកាន់តែច្រើនឡើងកម្លាំងនៃខ្យល់ហ្នឹងកាន់តែខ្លាំងឡើងពង្វិលទឹកហ្នឹងឯងរហូតដល់ជាទឹកខន់តើផងរឹងតែម្ដងព្រះគុណម្ចាស់បន្តមកបានមានឋានទេវតាដែលបរនិមិត្តវសវតីចុះមកនិមិត្តអ្នករដីចុះមកតុបសិតចុះមកយាមាចុះមកតាវតនឹងខ្យល់ណាគឺណាហ្នឹងខ្យល់នឹងចាប់ពង្វិលទឹកនឹងឯងព្រះគុណម្ចាស់នឹងនិយាយប្រកាសការកកាញ់កកើតនៃលោកកតិធិនឹងយើងត្រូវឲ្យចេះពញ្ញុលនៅក្នុងព្រះពុទ្ធសាសនាដែរយើងត្រូវចេះពញ្ញុលគេថាលោកនឹងដែលកើតដំបូងនោះវាយ៉ាងម៉េចយើងត្រូវឲ្យចេះពញ្ញុលអញ្ចឹងនឹងគឺព្រះអរហន្តទាំងឡាយលោកប្រជាលោកដឹងអញ្ចឹងលោកដឹងលោកច្បាស់លាស់អំពីការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺអញ្ចឹងពង្វិលទឹកនឹងឯងព្រះគុណម្ចាស់ចេះតែស្រក់ចុះមកទៅបានវាមានភពមួយចេះតែលំដាប់មកហ្នឹងរហូតដល់បានជន់ទេវតានឹងឋានទេវតានឹងត្រឹមតាវតាំងចឹងទេវតាមានប្រមាណជន់5ជន់មានតែ5ជន់នឹងទេហ្នឹងហើយទឹកនឹងស្រក់មកទៀតទឹកនឹងចេះតែស្រក់មកទៀតមកទៅពង្វិលទៅព្រះគុណម្ចាស់មកដល់អាកន្លែងផែនដីយើងនឹងឯងហើយផែនដីយើងនឹងព្រះគុណម្ចាស់ទៅជារឹងតែម្ដងទៅជារឹងតែម្ដងគន្ធិរឹងនឹងមូលឲ្យកលន់ព្រះគុណម្ចាស់មូលឲ្យកលន់ណ៎លោកធាតុនឹងនៅជារៀងទឹករៀងតែទឹកអញ្ចឹងក៏ប៉ុន្តែវារឹងហើយឈ្ងុយណាស់ព្រះគុណម្ចាស់ឈ្ងុយណាស់មិនដឹងជាខ្យល់នឹងពង្វិលនឹងទៅចូលជាតិអីខ្លះក៏ទៅជាឈ្ងុយវាទៅជាផ្អែមវាទៅជាមានឲ្យជារស់អីនឹងសម្បើមណាស់ព្រះគុណម្ចាស់នឹងគន្តែមានព្រះអតិថិហើយនៅព្រោះណានៅអត្តនមានដែរមានព្រះច័ន្ទហើយនៅទេព្រះគុណម្ចាស់នឹងហើយមានមនុស្សម្នាអីនៅវិញព្រះគុណម្ចាស់អត្តនដែរអញ្ចឹងស
ភាពទាំងអស់នឹងចាប់តាំងអំពីអតីតដែលមានពពួកដកទៅដោយទឹកមានទឹកពំវិលតាំងចាប់ពីពេលនឹងមករហូតដល់ព្រំក៏មានទេវតាឋានទេវតា5ក៏មានឥឡូវនឹងរហូតដល់មានស្ថានសភាពជាមហាព្រឹទ្ធព្រឹទ្ធពីក៏ប៉ុន្តែប្រគំចាស់លោងស្រលហ្នឹងនឹងប្រគំចាស់មរយៈហ្នឹងគេហៅវិវត្តដាក់អសង្ខ័យចាត់នឹងណាទីណាហ្នឹងតាំងពីតូចរហូតដល់ខ្ញុំបកាណាខ្ញុំបានរតនាមកហ្នឹងរហូតដល់ធំហ្នឹងទៅរហូតនឹងនៅក្នុងវិវត្តដាក់អសង្ខ័យកថាណាទីណាហ្នឹងណោដល់តែមហាព្រឹទ្ធពីយើងមានអញ្ចឹងទៅនិយាយពីរឿងពពួកព្រំទាំងឡាយដែលនៅក្នុងអផសរាព្រំណោពីព្រោះព្រំនឹងមានភ្លើងឆេះដែរថាអត់ទេភ្លើងឆេះអត់ដល់ទេព្រះគុមិចាមានព្រំម្នាក់តែមួយគត់ទេព្រំនឹងតែម្នាក់គត់នៅអផសរាព្រំនឹងដោយការអស់បុណ្យដោយការអស់អាយុចប់តិទីព្រំទៅមកបដិសន្ធិកលែងឋានព្រំនឹងឯណាតែម្នាក់ឯងគត់ព្រះគុមិចានឹងតែម្នាក់ឯងគត់នៅព្រំមហាព្រំនឹងតែម្នាក់ឯងនឹងឯងនឹងនឹងរឿងនឹងវាមកតេតិននឹងរឿងព្រំនឹងឯងដែលព្រះអង្គទ្រង់សម្ដែងឯកច្ចៈសัสតៈឯកច្ចៈអសัสតៈនឹងពីរឿងព្រំនឹងឯងព្រំម្នាក់នឹងឯងដែលមកបដិសន្ធិនៅក្នុងឋានព្រំនឹងឯងដែលកើតដោយអំណាចនៃឈានៈឈានៈចិត្តបានអីបរិភោគមានបិតិជាអាហាបានអីភ្លឺពន្លឺហ៎បានអីបំភ្លឺថាមានរយៈស្មីនឹងឯងភ្លឺខ្លួនឯងចេញមកភ្លឺអញ្ចាតប្រគុណម្ចាស់នឹងហើយប្រគុណម្ចាស់ត្រាច់ទៅក្នុងអាកាសបាននឹងរូបនៅតាំងនៅក្នុងវិមានដ៏ល្អអញ្ចឹងតែម្ដងមានតែព្រំនឹងឯងម្នាក់នឹងឯងប្រគុណម្ចាស់នឹងនៅអស់កាលដ៏យូរអង្វែងអញ្ចឹងតែនឹងដល់តែនៅយូរទៅថ្ងៃមួយនោះដូចជាអបសុខចិត្តនឹងដូចជាអន្ទះអន្ទែងណាលោកគុណម្ចាស់ក៏មានសេចក្តីត្រេះរិះថាអូធ្វើមកដេចទៅណោះនឹងមានពពួកសត្វដល់ទីទៀតមកកាន់អត្តភាពជាព្រំមានលបៀបដូចជាអាត្មាអញណោះណោះមានគិតអញ្ចឹងណាលោកគុណម្ចាស់ព្រំម្នាក់ហ្នឹងគិតអញ្ចឹងដំណើរនឹងព្រំម្នាក់ដែលគិតនឹងអញ្ចឹងណាអោណោដូចម្ដេចទៅណោនឹងមានសត្វដទៃទៀតមកកាន់អត្តភាពជាព្រំមានរបៀបដូចជាអាត្មាអញនេះទេណោនឹងកំពុងតែគិតអញ្ចឹងណោព្រំដែលនៅនឹងអថាសរាព្រំមានច្រើនក៏មានតិចច្រើនណាស់ព្រោះម៉េចដូចនាំគ្នាចប់តិចទៅណោចប់តិចព្រឹបមកបដិសន្ធិដំណើរនឹងព្រំម្នាក់នឹងឯងគិតនឹងឯងបដិសន្ធិនៅនឹងឋានព្រំនឹងព្រឹបព្រំអូតប្រកប្រើអញ្ចឹងតែម្ដងគុណម្ចាស់នឹងហើយព្រំនឹងបដិសន្ធិដោយអំណាចនៃឯងព្រំដែលចុះពីអផសរាព្រំមកបដិសន្ធិដោយអំណាចនៃឯងអំណាចនៃឈានៈ
ឈាមជាតិមានស្អីជាអាហារបិតិជាអាហារមានស្អីបំភ្លឺគឺមានរស្មីភ្លឺចេញអំពីខ្លួនហើយទៅណាមានស្អីជីគឺត្រាច់ទៅលើអាកាសបានធម្មតាអញ្ចឹងមានវិមានរស់នៅល្អល្អះដោយជាវិមានទឹកអញ្ចឹងនឹងគុំចែនៅអញ្ចឹងរហូតអញ្ចឹងឯងដល់តែកកកអញ្ចឹងទៅដល់តែកកកកក្រឹកក្រែងអញ្ចឹងទៅនោះគុំចែព្រំដែលដែលកើតមុនគេទាំងអស់ហ្នឹងណាព្រំដែលកើតមុនគេទាំងអស់ហ្នឹងមានអំនួតអញ្ចឹងទៅបងមេសេចក្តីត្រេះរិះថាអាធម្មអញនឹងឯងគឺជាព្រំគឺជាមហាព្រំគ្រប់សង្កត់ទៅលើព្រំដតីដតីទៀតដតីដតីទៀតឯព្រំដតីទៀតគឺมันអាចគ្រប់សង្កត់លើអាធម្មអញនេះបានណាយល់ឃើញអញ្ចឹងអាធម្មអញគឺជាអ្នកធ្វើឲ្យជន់ទាំងអស់នេះនៅក្រោមអំណាចលុបនៅក្នុងអំណាចរបស់អាធម្មអញអាធម្មអញគឺជាឥសរៈជាធំនៅក្នុងលោកជាធំនៅក្នុងលោកនេះអាធម្មអញជាអ្នកសាងនៅលោកតាក់តែងនៅលោកហ្នឹងគឺជាបិតានៃភូតនិងភពជានៃក្នុងសត្វលោកទាំងអស់ហ្នឹងអាធម្មអញជាអ្នកឆ្លាតជាអ្នកជំនាញយល់ឃើញចឹងតែម្ដងពពួកសត្វទាំងអស់នេះសត្វតែអាត្មាអញតាក់តែងទាំងអស់នឹងយល់ចឹងតែម្ដងហើយយល់ចឹងខុសឬត្រូវមិនបានដឹងថាខុសមិនបានដឹងថាពីខុសខុសអំពីការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធយើងដឹងថាខុសណាមកអំពីយើងសិក្សាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងនឹងមិនបានត្រាស់ដឹងអញ្ចឹងទេមិនអញ្ចឹងទេនឹងព្រំនឹងយល់ខុសចឹងឯព្រំដែលមកកើតក្រោយហ្នឹងក្រោយដែលព្រំម្នាក់ហ្នឹងដែលបដិសន្ធិដោយអីដោយរូបាវិចរៈវិបាកដួងណាមួយមែនទេអាស្រ័យដោយអីអាស្រ័យដោយរូបាវិចរៈកុសលដួងណាមួយមិនចឹងទេមែនទេដល់តែអេណេះចិត្តទៅរូបាវិចរៈកុសលបដិសន្ធិរូបាវិចរៈវិបាកហើយទៅព្រំឯងម្នាក់ឯងនឹងទៅជាអួតថាខ្លួនឯងនឹងអ្នកកសាងលោកទៅវិញណោះអ្នកតាក់តែងលោកទៅវិញអានឹងខុសឬក៏ត្រូវវាខុសស្រឡះអំពីសទ្ធាសទ្ធាវាខុសអំពីសេចក្តីចិត្តហ្នឹងវាមិនត្រឹមតែព្រំដែលកើតមុនគេហ្នឹងទេព្រំដែលកើតខាងក្រោយហ្នឹងក៏យល់អញ្ចឹងទៅទៀតទៅយល់ថាអូយើងជាព្រំដែលកើតនៅខាងក្រោយនេះក្រោយនេះឯងគឺព្រំដ៏ចម្រើនអង្គម្នាក់ហ្នឹងឯងគឺជាមហាព្រំគឺថាគ្រប់សង្កត់ទៅលើយើងទាំងអស់គ្នានឹងពពួកយើងទាំងអស់គ្នាដែលកើតក្រោយនេះឯងគឺមិនអាចគ្រប់សង្កត់នៅព្រំដែលកើតមុនពីដើមហ្នឹងមិនបានទេពីព្រោះលោកគឺជាអ្នកកសាងនៅលោកតាក់តែងនៅលោកហ្នឹងលោកជាធំនៃលោកជាបិតារបស់ភូតនិងភយៈណាភយៈ
ភវិយៈនឹងគឺដូចជាសំភវៃសំភវៃភវេសៃសត្វអញ្ចឹងភូតៈនឹងសំភវេសៃសត្វនឹងឯងគឺថាលោកគឺជាអ្នកបញ្ញត្តិនៅលោកនេះយើងទាំងឡាយសុទ្ធតែព្រំដចម្រើននេះនោះឯងដែលតតែងតតែងកើតឡើងយល់អញ្ចឹងទៅទៀតអញ្ចឹងទៅនឹងនោះទៅយល់អញ្ចឹងឯងនេះវាយល់អញ្ចឹងទៅទៀតទៅត្រូវគ្នាឬអត់ត្រូវគ្នាមេហើយនឹងកូនត្រូវគ្នាតែម្ដងអានឹងចិត្តិឫក៏មិនមែនចិត្តិចិត្តិហើយគុណម្ចាស់ចិត្តិឯងហើយសេចក្តីពិតព្រះអង្គលោកទ្រង់សម្ដែងថាមនាលពិខុទាំងឡាយហើយពព